ដោយសារតែគ្រុឌទើបតែស្រូបព្រលឹងរបស់ស្វាធ្វើឲ្យថាមពលរបស់គេច្របូកច្របល់ក្នុងឱកាសនេះស្ដេចនាគក៏បានជួយសង្គ្រោះបោះស្បាបានពួកគេក៏ចូលមកដល់ព្រៃអាថ័នមហានគរតែបោះស្បាទន់ខ្សោយខ្លាំងណាស់ស្ដេចនាគមានតែបែងចែកត្បូងនាគពាក់កណ្ដាលទៅឲ្យបោះស្បាដើម្បីជួយឲ្យនាងរស់បណ្ដោះអាសន្នសិនប៉ុន្តែត្បូងនាគមានថាមពលខ្លាំងធ្វើឲ្យបោះស្បាពេញក្រមុំតែម្ដងពេលដែលបោះស្បាធំពេញវ័យគឺពិតជាមានសម្រស់ស្រស់ស្អាតខ្លាំងណាស់ពេលនោះបោះស្បាសប្បាយចិត្តក៏មកអរគុណស្ដេចនាគហើយក៏ស្ទុះអោបស្ដេចនាគតែម្ដងស្ដេចនាគក៏បានបង្រៀនពីសីលធម៌ដល់បោះស្បាថាគ្រាន់តែអរគុណមិនចាំបាច់អោបទេហើយក៏បានបង្រៀនបោះស្បាអំពីការប្រើប្រាស់ត្បូងនាគផងដែរបោះស្បានៅជាមួយស្ដេចនាគហើយក៏បានរៀនហ្វឹកហាត់ប្រើប្រាស់ត្បូងនាគនោះស្លាបរបស់បោះស្បាមានលក្ខណៈពិសេសអាចផ្លាស់ប្ដូរទ្រង់ទ្រាយនឹងពណ៌ទៅតាមចិត្តដែលនាងប្រាថ្នារីឯស្ដេចនាគវិញបន្ទាប់ពីចែកត្បូងទៅឲ្យបោះស្បាកម្រិតហ្វឹកហាត់របស់គាត់ក៏ធ្លាក់ចុះផងដែរដោយពាក្យចាស់បានពោលថាទីណាមានទឹកទីនោះមានត្រីទីណាមានព្រៃទីនោះមានព្រាយបិសាចលុះយប់ឡើងស្រាប់តែមានរឿងមួយបានកើតឡើងនារីម្នាក់នោះគឺជាព្រាយខ្លាដែលមានឈ្មោះថានារីតើព្រាយខ្លារូបនេះគឺជាមិត្តឬមួយក៏ជាសត្រូវសូមរងចាំតាមដានទស្សនាភាគបន្តព្រាយខ្លាមានធម៌ពលនិងឫទ្ធិអំណាចខ្លាំងជាងខ្លាធម្មតាពីព្រោះព្រាយខ្លាត្រូវបានវិញ្ញាណព្រាយសន្ធិដ្ឋពេលព្រាយខ្លាបានឃើញស្ដេចនាគនិងបោះស្បាវាក៏វាយប្រហារស្ដេចនាគក៏បានប្រយុទ្ធជាមួយនឹងវាតែម្ដងរីឯបោះស្បាវិញទើបតែពេញក្រមុំថ្មីខ្វះបទពិសោធន៍មានតែរត់ពួនសិនហើយចុងក្រោយស្ដេចនាគក៏បានយកឈ្នះព្រាយខ្លានោះហើយព្រាយខ្លានោះក៏បានប្រែក្រឡាទៅជាមនុស្សហើយប្រាប់ស្ដេចនាគថាកុំសម្លាប់នាងអីនាងនឹងប្រាប់អត់កំបាំងមួយនៅក្នុងព្រៃមហានគរនេះស្ដេចនាគក៏យល់ព្រមនាងបានប្រាប់ថានៅចំកណ្ដាលព្រៃមហានគរនេះមានបឹងមួយយ៉ាងធំរៀងរាល់700ឆ្នាំម្ដងនឹងមានរាជវាំងបុរាណមួយដែលធ្វើពីមាសផុសឡើងនៅចំកណ្ដាលបឹងនោះហើយនៅសល់តែ10ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃដែលត្រូវរាជវាំងនោះផុសម្ដងទៀតហើយនៅក្នុងរាជវាំងនោះគឺមានវិជ្ជាជាច្រើនដែលបានបន្សល់ទុកពីអម្បូរមនុស្សអម្បូរយក្សនិងអម្បូរទេវៈរីឯនៅចំកណ្ដាលប្រាសាទមានសល់ទឹកអម្រឹតមួយដំណក់ដែលបានមកពីការកូរសមុទ្រទឹកដោះកាលពីសម័យបុរាណទឹកអម្រឹតនេះនឹងជួយបំពន់ធម៌ពលនិងជួយដល់អ្នកហ្វឹកហាត់អាចទម្លុះដល់កម្រិតទី10ប្រសិនបើអ្នកហ្វឹកហាត់នោះបាត់បង់ព្រលឹងទឹកអម្រឹតនេះនឹងជួយឲ្យអ្នកហ្វឹកហាត់នោះមានព្រលឹងគ្រប់10វិញប៉ុន្តែដើម្បីទៅដល់រាជវាំងបុរាណនោះយើងត្រូវទៅដល់កណ្ដាលព្រៃគឺឆ្លងឧបសគ្គជាច្រើនចូលព្រៃរឹតតែជ្រៅនិងជួបព្រាយបិសាចរឹតតែច្រើននិងរឹតតែខ្លាំងនេះស្ដេចនាគនៅត្រឹមជ័យព្រៃមហានគរសោះបែរជាជួបដល់ព្រាយខ្លាកម្រិតទី4ទៅហើយព្រាយខ្លាក៏បន្តទៀតថាប៉ុន្តែអ្វីដែលជាឧបសគ្គពិតប្រាកដនោះគឺថាទឹកអម្រឹតនោះគឺត្រូវបានសត្វមកការពារសត្វមកនោះគឺស្ថិតនៅក្នុងកម្រិតទី9ថ្នាក់កំពូលកុំថាឡើយស្ដេចនាគប្រយុទ្ធជាមួយវាគ្រាន់តែវាស្រែកដាក់ខ្លួនប្រាណស្ដេចនាគនឹងបែកខ្ទេចខ្ទីតែម្ដងស្ដេចនាគក៏គិតក្នុងចិត្តថាតាំងពីគាត់ធំពេញវ័យគាត់មិនដែលបានឡើងគោកម្ដងណាសោះមិននឹកស្មានថានៅដែនគោកគឺមានរឿងរ៉ាវជាច្រើនដែលគាត់មិនបានដឹងតើស្ដេចនាគនឹងសម្រេចចិត្តយ៉ាងណាតើស្ដេចនាគនឹងធ្វើដំណើរទៅកាន់រាជវាំងបុរាណនោះដើម្បីជួយបោះស្បាដែរឬទេសូមរងចាំតាមដានទស្សនាភាគបន្ត